អីចឹងខឹងឬយ៉ាងណាសូមអូនមេត្តាវាចាប្រាប់ផងធ្វើមាត់អូចអូចបែបដូចជេរបងយូយូខំម្ដងខាងបងធ្វើវេយរូបល្អអីចឹងខឹងរឹតតែស្រស់ចង់ខាងចង់ឲ្យអស់ចិត្តស្រីខាងឲ្យយូរទៅណាពើពីស្រីគួងខាង10ថ្ងៃក៏មិនអីដែរខាងចង់មូនល្អងបងសូមកយគុណអើយឆ្អែតឆ្អន់ស្រីតន់តូចស្នាគុំអាលឈប់ខឹងប្រលឹងមាសមេព្រៀមកំពុងតែឆ្លងនឹងសំរងញញឹមអញ្ចឹងបែបអងខឹងហើយសុំផ្លូវធ្វើថ្នើយកាយសងកំហោแฟนปอลស្រីមុំនៅក្រហមស្រដាក់មួយច្រមុះឲ្យផ្ទុះអីលើអីចឹងខឹងឬយ៉ាងណាសូមអូនមេត្តាវាចាប្រាប់ផងធ្វើមាត់អូចអូចបែបដូចជេរបងយូយូខំម្ដងខឹងបងធ្វើវេយរូបល្អអីចឹងខឹងរឹតតែស្រស់ចង់ខឹងចង់ឲ្យអស់ចិត្តស្រីខឹងឲ្យយូរទៅណាពើពីស្រីទួងខឹង10ថ្ងៃក៏មិនអីដែរខឹងចោលនួនល្អងបងសូមកយគុណមើលឲ្យឆ្អែតឆ្អន់ស្រីតន់តូចស្នាគំអាលឈប់ខឹងប្រលឹងមាសមេរៀមកំពុងតែឆ្លងនឹងសំរងញញឹមអីចឹងបែបអងខឹងហើយសុំផ្លូវធ្វើខ្នើយកាយសងកំហោแฟนปอลស្រីមុំនៅក្រហមស្រងដាក់មួយច្រមុះឲ្យផ្ទុះអីលើ